ការប្រកួតប្រដាល់គុនខ្មែរជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ 2023នឹងធ្វើឡើងនៅឯខេត្តកំពង់ឆ្នាំង កាលពីរសៀលថ្ងៃទី 24 ខែមករាឆ្នាំ 2024 កន្លងទៅថ្មីៗនេះ សហព័ន្ធកីឡាប្រដាល់គុនខ្មែរបានរៀបចំកិច្ចប្រជុំស្ដីពីការរៀបចំកម្មវិធីប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ 2023 ក្រោមវត្តមានរបស់អែដាមនីដាមស្រីឯកតែមើលអនុរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងអែដាមឧត្តមស្រីចូលខៅឆាយអនុប្រធានទី 1 សហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងលោកអគ្គលេខាធិការហេងសុខខុនព្រមទាំងសមាជិកគណៈកម្មការប្រតិបត្តិជាច្រើនរូបទៀត មានប្រសាសន៍នេះឱកាសនោះអៃដាមតែមើលបានធ្វើការត្រួតពិនិត្យអំពីវឌ្ឍនភាពការងារពិសេសការគូផ្គងការប្រកួតគ្រប់សង្វៀនប្រកួតនិងការប្រកួតកីឡាប្រដាល់គុនខ្មែរជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ 2023 ដែលឆ្នាំនេះសហព័ន្ធបានកំណត់យកទីតាំងនៅភូមិអន្លង់ថ្នោតឃុំលុងវែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងក្នុងដីឡូជិតច្រមុះជ្រូករូបសំណាកព្រះគោព្រះកែវដែលមានរយៈពេល 4 ថ្ងៃគិតចាប់ពីថ្ងៃទី 29 30 31 ខែមករាដល់ថ្ងៃទី 1 ខែកុម្ភៈឆ្នាំ 2024 ឯកឧត្តមក៏បានជំរុញឲ្យគណៈកម្មាធិការបច្ចេកទេសត្រូវយកចិត្តទុកដាក់រៀបចំការប្រកួតឲ្យរលូនល្អជៀសវាងបាតុភាពដែលកើតឡើងហើយត្រូវឈលលើស្មារតីនៃគោលការណ៍សុក្រិតនិងយុត្តិធម៌ជាទីបំផុតពិសេសចៅក្រមនិងអាជ្ញាកណ្ដាល ត្រូវមានមនសិការខ្ពស់និងត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈក្នុងនាមជាមន្ត្រីសហព័ន្ធកីឡាប្រដាល់គុនខ្មែរគួរបញ្ជាក់ថាសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានស្នើសុំផ្អាកសង្វៀនគ្រប់ស្ថានីយទូរទស្សន៍ទាំងអស់ក្នុងអំឡុងពេលប្រកួតជើងឯកថ្នាក់ជាតិនេះខណៈដែលកម្មវិធីប្រដាល់គុនខ្មែរប៉ុស្តិ៍លេខ 5 ដែលគ្រោងនឹងធ្វើនៅល្ងាចថ្ងៃសៅរ៍ទី 25 ខែមករាខាងមុខនេះក៏ត្រូវផ្អាកមួយសប្តាហ៍ដែរ ហើយនឹងវិលត្រឡប់មកវិញនៅថ្ងៃសៅរ៍ទី 3 ខែមករាឆ្នាំ 2024វិញតាមពេលវេលានិងទីតាំងដដែលក៏ក្រៅទៀតហើយវិសាខាថ្ងៃសុកប៉ះជាមួយនឹងក្រុមអង្គរៈរីឯចំណែកថ្ងៃសៅរ៍ប៉ះជាមួយនឹងក្រុមក្រសួងមហាផ្ទៃសុទ្ធតែជាក្រុមខ្លាំងៗ ពុតជាកក្រើកហើយក្នុងវិស័យបាល់ទះនៅកម្ពុជាក្នុងការប្រកួតពានរង្វាន់ដែលជូលីកឆ្នាំ2024ក្រុមខ្លាំងប៉ះខ្លាំងគឺក្រុមមិនដែលចាញ់វិសាខាប៉ះជាមួយនឹងបញ្ជាការដ្ឋានអង្គរៈនៅថ្ងៃសុក្រខណៈថ្ងៃសៅរ៍វិសាខាបន្តធ្វើការធ្ងន់ដោយត្រូវប៉ះក្រុមក្រសួងមហាផ្ទៃការប្រកួតពានរង្វាន់ដែលជូលីកសប្តាហ៍នេះអាចនិយាយបានថាជាការប្រកួតធំ នឹងគួរឲ្យចាប់អារម្មណ៍បំផុតពីសំណាក់អ្នកតាមដានវិស័យកីឡាបាល់ទះនៅកម្ពុជាអ្វីដែលប្រិមត្តទន្ទឹងរង់ចាំមើលនោះគឺការប៉ះគ្នារវាងក្រុមធំៗទាំងបីវិសាខាបញ្ជាការដ្ឋានអង្គរៈនិងក្រសួងមហាផ្ទៃនេះហើយវិសាខាជាក្រុមមិនទាន់ចាញ់សោះ5ប្រកួតកន្លងទៅកំពុងមាន15ពិន្ទុពេញដូច្នេះហើយអ្នកគ្រប់គ្រងចង់ដឹងថាសប្តាហ៍នេះក្លឹបធំនៅកម្ពុជាមួយនេះអាចបន្ត មិនចាញ់ទៀតឬយ៉ាងណាព្រោះប៉ះបញ្ជាការដ្ឋានអង្គរៈក្រុមល្អមានកីឡាករបរទេសមកពីឥណ្ឌូនេស៊ីការលើកបាល់ការម៉ាត់ផ្ដាច់ស្មាត់ឆ្វេងស្មាត់ស្ដាំឌឺមីសុទ្ធតែមានគុណភាពទាំងអស់ក្រៅតែពីប៉ះអង្គរៈហើយវិសាខានៅថ្ងៃសៅរ៍ត្រូវធ្វើការធ្ងន់មួយប្រកួតទៀតគឺប៉ះមហាផ្ទៃខណៈក្រុមមួយនេះក៏ល្អនិងមានកីឡាករខ្មែរវៀតណាមមកលេងទៀតផង យ៉ាងនេះហើយដែលធ្វើឲ្យអ្នកតាមដានចង់ដឹងលទ្ធផលនិងចង់ទស្សនាការប្រកួតសប្តាហ៍នេះជាខ្លាំងបញ្ជាក់ដែរថាការប្រកួតពានរង្វាន់ដេជូលីកឆ្នាំ 2024 នៅថ្ងៃសុក្រទី 26 វេលាម៉ោង 1 ថ្ងៃត្រង់វិសាខាប៉ះជាមួយនឹងបញ្ជាការដ្ឋានអង្គរៈនៅថ្ងៃសៅរ៍ទី 27 វេលាម៉ោង 7 យប់វិសាខាប៉ះក្រសួងមហាផ្ទៃរាល់ការប្រកួតមិនមានលក់សំបុត្រនោះទេនៅក្នុងពហុកីឡាដ្ឋានជាតិ ដូច្នេះមហាជនចង់ទស្សនាផ្ទាល់អាចអញ្ជើញទៅបានពីខ្ញុំបាទលុនឯក TV5 Online News